ពីក្មេងវត្តតើជាយុវជនឆ្នាំបង្កើតរូបូតការខំប្រឹងប្រែងរៀនសូត្រអំណត់តស៊ូបានធ្វើឲ្យយុវជនម្នាក់ដែលអាចទៅកើតក្នុងតំបន់អតីតជំនុំជួនភៀសខ្លួននឹងជាក្មេងវត្តមួយរូបអាចមានសមត្ថភាពចាក់ចេញពីគ្រូសាស្ត្រត្រកូលកសិករខ្ល้ายជាបកគលដែលអាចទៅទួលមុខងារជាសាស្ត្រស្ថាបនិកក្រុមយុវជនវ័យក្មេងបង្កើតរូបូតសម័យថ្មី បុរសរាងស្គមស្ដាងស៊ុយកុសលដែលមានអាយុត្រឹម25ឆ្នាំជាសហស្ថាបនិកក្រុមយុវជនវ័យក្មេងបង្កើតរូបូតបានឲ្យគណៈកម្មាធិការលុយនៃសាព័រមីនកោះសន្តិភាពដឹងថាការដែលលោកខ្លាយជាសាប្រធាននេះមិនមែនដោយសារតែលោកមានចំណេះដឹងគំងផ្ពោះជាងគេហើយក៏មិនមែនមានន័យថាលោកពូកែជាងគេទៅប្រាធាននោះដែលតាមពិតទៅគឺទំនុកចិត្ត ការក្នុងត្រកូលគ្រួសារកសិករនៅស្រុកគំរៀងខេត្តបាត់ដំបងជាប់ព្រំដែនកម្ពុជាថៃមានបងប្អូនសរុប5៣នាក់លោកស៊ូអ៊ីកូសលជាកូនទី8ហើយក៏ជាយុវជនឆ្នាំក្នុងគ្រួសារលោកត្រូវបានឪពុកម្ដាយបញ្ជូនឲ្យទៅរៀននៅសាលាបឋមសិក្សាសាលាមានចិត្តក្នុងស្រុកគំរៀងខេត្តបាត់ដំបងបន្តមកលោកបានបន្តមករៀននៅវិទ្យាល័យគំរៀងស្រុកគំរៀងខេត្តបាត់ដំបងរហូតចប់ថ្នាក់ទី12ហើយក៏បន្តទៅស៊ូការសិក្សាថ្នាក់បរិញ្ញាបត្របច្ចេកទេស Computer នៅសាកលវិទ្យាល័យភូមិមនភ្នំពេញលោកបានឲ្យដឹងថាទោះបីជាលោកជាអាតិព្ភក្មេងវត្តនិងរស់នៅជេដែនពិតមែនតែលោកតែងតែសំភៃនៅក្នុងការសិក្សាសូមបីតែវែកក្រីក៏លោកតែងតែខំសិក្សាជាបន្តបន្ទាប់លោកបានបន្តទៀតថាហេតុអីបានជាយើងមកចាប់អារម្មណ៍លើវិទ្យាសាស្ត្រ Computer មែនតែនទៅដោយសារតែនៅក្មេងខ្ញុំចូលចិត្តអេលិកត្រូនិកខ្ញុំចូលចិត្តហ្គេមអ្វីក៏ដោយឲ្យតែពាក់ព័ន្ធទៅនឹងអ្វីដែលថ្មីយើងអត់ដែលស្គាល់យើងចង់ដឹងពីដំណើរការនៅខាងក្នុង ពេលដល់ធំបន្តិចទៅអ្នកផ្ទះគាត់មានទូរទស្សន៍មួយហើយខ្ញុំតែងតែមើលពីបច្ចេកវិទ្យាជាពិសេសនៅប្រទេសជប៉ុនហើយនៅពេលដែលខ្ញុំមើលឃើញរូបភាពអស់នោះខ្ញុំចង់ឲ្យខ្ញុំតែងតែប្រាថ្នាថ្ងៃណាមួយខ្ញុំចង់មករៀនជំនាញទាំងអស់នោះលោកស៊ូយីកូស៊ូបន្តថាដោយសារឃើញពីការខិតខំនិងតស៊ូនេះ ហើយលោកត្រូវបានជ្រើសតាំងឲ្យធ្វើជាប្រធានក្រុមយុវជនសម័យថ្មីបង្កើតរូបូតក្នុងឆ្នាំ2018ដើម្បីដឹកនាំនិងគ្រប់គ្រងសកម្មភាពសមាជិកដែលកិត្តមុខតលពេលនេះមានសមាជិកសុទ្ធសឹងតែជាយុវជនវ័យក្មេងសរុប23នាក់និង5ដេប៉ាតឺម៉ង់ ក្នុងនាមជាបញ្ញាវន្តវ័យក្មេងម្នាក់លោកបានប្រកាសជំរុញយុវជនកម្ពុជាឲ្យបន្តខិតខំសិក្សាស្រាវជ្រាវអភិវឌ្ឍចំណេះដឹងដើម្បីចូលរួមជួយអភិវឌ្ឍប្រទេសជាតិតាមរយៈការកាត់បន្ថយការសបាយរិះរាយចរន្តអ ጥ ប្រយោជន៍មកចូលរួមអភិវឌ្ឍខ្លួនឯងនិងសង្គម លោកបានបញ្ជាក់ថាខ្ញុំអាចធ្វើជាគំរូដល់ក្មួយធ្វើឲ្យឪពុកម្ដាយយល់ថាគាត់មានកូនម្នាក់ដែលខិតខំប្រឹងប្រែងហើយគាត់មានកូនម្នាក់ដែលស្ដាប់បង្កប់គាត់ដែលស្រឡាញ់អប់រំសាអប់រំរបស់គាត់ខ្ញុំគិតថាវាមានន័យសំខាន់មែនតើសម្រាប់គាត់នេះហើយបានធ្វើឲ្យគាត់ស្រក់ទឹកភ្នែកបានអញ្ចឹងខ្ញុំគិតថាបើសិនជាយើងជាជនជាតិខ្មែរដូចគ្នាទោះបីជាក្នុងស្ថាប័នណាក៏ដោយបើសិនជាយើងមិនមែនធ្វើដើម្បីប្រយោជន៍ខ្លួនឯងហេតុអ្វីយើងមិនចូលរួមជួយគ្នា